ដ៏មានអំណាចកំពូលបំផុតចំនួន3នាក់របស់កូរ៉េខាងជើងត្រូវបានដកចេញពីតំណែងនិងផ្លាស់ដាក់ចំនួនថ្មីដោយមន្ត្រីវ័យក្មេងជាងនិងមាននិន្នាការនយោបាយមិនប្រកាន់តឹងជ្រុលនេះបើតាមប្រភពព័ត៌មានអាមេរិកនិងសារព័ត៌មានកូរ៉េខាងត្បូងកូរ៉េខាងត្បូងដែលរដ្ឋាភិបាលកំពុងតែស្វែងរកទំនាក់ទំនងឲ្យបានកាន់តែប្រសើរជាមួយកូរ៉េខាងជើងកំពុងតែតាមដានស្ថានភាពវិវត្តយ៉ាងខ្លាំងព្រោះការរុះរើតំណែងមេដឹកនាំជាន់ខ្ពស់ក្នុងជួរកងទ័ពដ៏កម្រនេះប្រព្រឹត្តទៅតែប្រមាណថ្ងៃប៉ុណ្ណោះមុនជំនួបកំពូលរវាងលោកដូណាល់ត្រាំនិងលោកគីមចុងអ៊ុននៅសិង្ហបុរីនៅក្នុងបរិបទនៃការចរចារំសាយអាវុធនុយក្លេអ៊ែរជាមួយអាមេរិកផងការបង្ខិតចូលគៀកកូរ៉េខាងត្បូងផងនៅអាហ្វហ្គានីស្ថានអំពើភេរវកម្មអត្តឃាតមួយកាលពីថ្ងៃច័ន្ទម្សិលមិញបានសម្លាប់មនុស្សចំនួន14នាក់នៅភាគខាងលិចនៃទីក្រុងកាប៊ូលគឺជាការវាយប្រហារមួយដែលសម្ដៅប្រឆាំងទៅលើការរួមប្រជុំរបស់មេដឹកនាំសាសនាអ៊ីស្លាមនៅក្នុងប្រទេសនិងបន្ទាប់ពីមេដឹកនាំសាសនាក៏បានប្រកាសពីសេចក្តីសម្រេចចិត្តមួយរបស់ខ្លួននៅក្នុងការប្រយុទ្ធប្រឆាំងទល់នឹងអំពើភេរវនិយមនៅក្នុងប្រទេសនេះបេណាដែតជូនព័ត៌មានហេប្រកោបានបំទុះគ្រាប់បែកដែលពាក់ជាប់នៅក្នុងខ្លួននៅក្នុងគណៈពេលធ្វើដំណើរមកដល់ច្រកចូលនៃទីតាំងបោះជំរំសម្ពុទ្ធដែលនៅទីនោះមានការរួមប្រជុំរបស់មេដឹកនាំសាសនាអ៊ីស្លាមជាច្រើនពាន់នាក់មកពី34ខេត្តក្នុងប្រទេសអាហ្វហ្គានីស្ថានអំពើភេរវកម្មនេះបានសម្លាប់ជីវិតមនុស្សចំនួន14នាក់ក្នុងនោះមានមេដឹកនាំសាសនាអ៊ីស្លាម7នាក់ភ្នាក់ងារសន្តិសុខ4នាក់និងជន3នាក់ផ្សេងទៀតនេះបើយោងតាមអ្នកទទួលខុសត្រូវរបស់រដ្ឋាភិបាលអាហ្វហ្គានីស្ថានមួយរូបចំណែកក្រសួងសុខាភិបាលអាហ្វហ្គានីស្ថានវិញបានរាប់ចំនួនអ្នកត្រូវរងរបួសដែលមានចំនួន18នាក់នៅក្នុងមន្ទីរពេទ្យរបស់ខ្លួនរីឯអ្នកនាំពាក្យរបស់ក្រសួងហាផ្ទៃអាហ្វហ្គានីស្ថានវិញបានគូសបញ្ជាក់ប្រាប់ដល់ទីភ្នាក់ងារព័ត៌មានបារាំង AFP ថាជនរងគ្រោះភាគច្រើនរស់នៅក្នុងសង្កាត់នានានៃទីក្រុងកាប៊ូលក៏ប៉ុន្តែក៏អាចមាននៅក្នុងចំណោមភ្ញៀវដែរតែបានអញ្ជើញមកចូលរួមនៅក្នុងការរួមប្រជុំនេះអ្នកនាំពាក្យនៃក្រសួងមហាផ្ទៃដដែលបានគូបញ្ជាក់ទៀតថាភេរកោបានរួចបន្លំចូលមកក្នុងជាមួយភ្ញៀវមុននឹងធ្វើការបំទុះគ្រាប់បែកនៅក្នុងពេលដែលគ្រូជំនាញខាងសាសនានីកំពុងត្រៀមខ្លួនចាក់ចេញពីទីកន្លែងរួមប្រជុំនៅភាគខាងលិចនៃទីក្រុងកាប៊ូលនាពេលចុងរសៀលគូបញ្ជាក់ថាជំរំសម្ពុទ្ធនោះត្រូវបានគេបោះទីតាំងនៅចំច្រកចូលនៃសួនច្បារនានារបស់សាលាពហុបច្ចេកវិទ្យា École Polytechnique ដែលស្ថិតនៅជិតសាកលវិទ្យាល័យមួយនៅទីក្រុងកាប៊ូលនិងនៅពីខាងក្រោយនៃទីតាំងសាលាយោធាអាហ្វហ្គានីស្ថានក្នុងពេលនេះពុំទាន់មានខាងចលនាណាមួយប្រកាសទទួលស្គាល់នូវការវាយប្រហារនាព្រឹកថ្ងៃច័ន្ទម្សិលមិញនេះទេក៏ប៉ុន្តែចលនាតាលីបង់បានប្រកាសបដិសេធតាមរយៈសារ Twitter របស់ខ្លួនដែលថាចលនាតាលីបង់ពុំមានជាប់ពាក់ព័ន្ធទេនៅក្នុងអំពើភេរវកម្មនេះគូរំលឹកថាសាខារបស់អង្គការរដ្ឋអ៊ីស្លាមនៅក្នុងតំបន់នៅតែមានសកម្មភាពយ៉ាងខ្លាំងក្លានៅក្នុងទីក្រុងកាប៊ូលនិងបានក្លាយទៅជាទីកន្លែងប្រកបដោយគ្រោះថ្នាក់បំផុតសម្រាប់ប្រជាពលរដ្ឋស៊ីវិលនៅក្នុងប្រទេសជាបញ្ជាក់ព័ត៌មានអន្តរជាតិដែលនិយាយពីទូកដឹកជនអន្តោប្រវេសន៍មួយគ្រឿងបានលិចនៅសមុទ្រលីទុយានីកាលពីយប់ថ្ងៃសៅរ៍ឆ្លងចូលថ្ងៃអាទិត្យហេតុការណ៍នេះក៏បានបណ្ដាលឲ្យមានមនុស្សស្លាប់យ៉ាងតិចជាង50នាក់សាកសពនៃជនរងគ្រោះត្រូវបានគេស្រង់នៅតំបន់ភាគខាងត្បូងប្រទេសលីទុយអានីទន្ទឹមគ្នានេះជនអន្តោប្រវេសន៍ចំនួន68នាក់ត្រូវបានក្រុមសង្គ្រោះលីទុយអានីជួយសង្គ្រោះជួយយកអាសាឲ្យរួចផុតពីការស្លាប់
ជាងងារមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមពីបារាំងលោក Alexis Collier អគ្គលេខាធិការវិមានប្រធានាធិបតីដែលជាដៃស្ដាំរបស់លោក Emmanuel Macron កំពុងតែជាប់បណ្ដឹងរបស់សមាគមប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយអង់ទីកពីបទប្រើឥទ្ធិពលទាញប្រយោជន៍ដោយខុសច្បាប់និងពុករលួយអសកម្មក្រន្តតែបានលើសេចក្តីប្រកាសបណ្ដឹងភ្លាមតុលាការទទួលបន្ទុកប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយបានសម្រេចនៅថ្ងៃច័ន្ទម្សិលមិញបើកអង្កេតលើករណីសង្ស័យមានចំនួនផលប្រយោជន៍នេះអៀងសុកមិញជូនព័ត៌មានដោយមានមេជាប៉ាក់ជាឯកសារយោងសមាគមប្រឆាំងនឹងអំពើពុករលួយអង់ទីកបានដាក់ពាក្យបណ្ដឹងប្រឆាំងនឹងអគ្គលេខាវិមានប្រធានាធិបតីបារាំងថាមិនបានបែងចែកតួនាទីនឹងគ្រួសារឲ្យដាច់ស្រឡះពីគ្នាសមាគមបានបរិហារអំពីទំនាក់ទំនងដ៏ជិតស្និទ្ធគ្នាខ្លាំងរបស់លោក Alexis Collier និងក្រុមហ៊ុនដឹកជញ្ជូនអន្តរជាតិកូនកាត់ Swiss Italy MSC ដែលជាអតិថិជនដ៏សំខាន់និងស្ទើរតែមួយគត់របស់ក្រុមហ៊ុនផលិតនាវាបារាំង STX France នៅក្នុងពាក្យបណ្ដឹងសមាគមបានបន្ទោសលោកលេខាប្រធានាធិបតីពីបទបានទទួលយកតួនាទីជាតំណាងទីប្រឹក្សារដ្ឋបាលរដ្ឋរបស់ក្រុមហ៊ុន STX France ពីឆ្នាំ2010ដល់ឆ្នាំ2012ដែលរកស៊ីជាមួយនឹងក្រុមហ៊ុន MSC ក្រុមហ៊ុនរបស់គ្រួសារនិងដឹកនាំដោយម្ដាយមីងជីដូនមួយរបស់គាត់នេះគឺជាចំនួនផលប្រយោជន៍ដែលលោកកលឺមិនអាចថាមិនដឹងបានឡើយសមាគមបានរំលឹកថាជានាយករងខត្តកាល័យក្រសួងសេដ្ឋកិច្ចលោកកលឺបានខ្លាយទៅជានាយកហិរញ្ញវត្ថុនៃក្រុមហ៊ុននៅពេលដែលលោកអេម៉ានូអែលម៉ាក្រុងបានដាច់ចេញពីរដ្ឋាភិបាលនៅខែសីហាឆ្នាំ2016ជាសមាជិកសកម្មក្នុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីបារាំងលោកកលឺបានចាក់ចេញពីក្រុមហ៊ុនដឹកជញ្ជូនអន្តរជាតិអ៊ីតាលី Swiss 9ខែក្រោយជោគជ័យរបស់លោកម៉ាក្រុងដើម្បីបានក្លាយទៅជាអគ្គលេខាវិមានអេលីសេនៅក្នុងអំឡុងពេលនោះសមាគមអង់ទីកលបានសង្ស័យថាលោក Alexis Collier បានចូលធ្វើអន្តរាគមក្នុងនាមជាតំណាងរបស់ក្រុមហ៊ុន MSC នៅក្រសួងហិរញ្ញវត្ថុដើម្បីទិញក្រុមហ៊ុន STX France ដែលហៀបនឹងខ្សែធនក៏ប៉ុន្តែនៅទីបំផុតក្រុមហ៊ុនរដ្ឋបារាំងក៏បានរំលាយបញ្ចូលគ្នាជាមួយនឹងក្រុមហ៊ុនអ៊ីតាលីទៅវិញក្រន្តែបានឃើញពាក្យចោទប្រកាន់នេះភ្លាមតុលាការមានសមត្ថកិច្ចក៏បានសម្រេចបើកការអង្កេតភ្លាមហើយឆ្លើយតបនឹងសំណួររបស់អ្នកសារព័ត៌មានលោក Keller បានប្រកាសថាបានប្រាប់ចៅហ្វាយរាល់គ្រប់ស្ថានភាពអស់ហើយវិមានប្រធានាធិបតីក៏បានទទួលដឹងឮអំពីករណីបណ្ដឹងរបស់សមាគមដែរតែយល់ថាភាពសង្ស័យរបស់សមាគមគ្មានមូលដ្ឋានច្បាស់លាស់ទេគឺគ្រាន់តែឃើញតួនាទីក៏ចោទប្រកាន់ទៅនៅថ្ងៃច័ន្ទម្សិលមិញលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលនេតាន់យ៉ាហ៊ូបានផ្តើមដំណើរទស្សនកិច្ចមួយជុំទ្វីបអឺរ៉ុបក្នុង3ប្រទេសគឺអាល្លឺម៉ង់បារាំងនិងប្រទេសអង់គ្លេសមានសំណុំរឿងសំខាន់ចំនួន3ដែលលោកនេតាន់យ៉ាហ៊ូលើកទៅជជែកជាមួយនឹងថ្នាក់ដឹកនាំទាំង3ប្រទេសទី1គឺកិច្ចព្រមព្រៀងនុយក្លេអ៊ែរអ៊ីរ៉ង់ទី2វិបត្តិនៅក្នុងប្រទេសស៊ីរីនិងទី3អំពើហិង្សាថ្មីៗនៅតាមព្រំដែនរវាងតំបន់កាហ្សាក្នុងទឹកដីប៉ាឡេស្ទីននិងប្រទេសអ៊ីស្រាអែលសូមស្ដាប់គួយគុនធីរ៉ាជំរឿទៅកាន់ប្រទេសអាល្លឺម៉ង់បារាំងនិងអង់គ្លេសរបស់លោកប្រមុខរដ្ឋាភិបាលអ៊ីស្រាអែលនេតាន់យ៉ាហ៊ូពេលនេះមិនមែនជាជំរឿចៃដន្យទេមិនចៃដន្យព្រោះជាក្រុមប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ចុះហត្ថលេខាកាលពីពាក់កណ្ដាលខែកក្កដាឆ្នាំ2015គោលដៅរបស់លោកនេតាន់យ៉ាហ៊ូគឺបញ្ចុះបញ្ចូលថ្នាក់ដឹកនាំអាល្លឺម៉ង់បារាំងនិងអង់គ្លេសឲ្យពិនិត្យមើលឡើងវិញលើជំហររបស់ពួកគេចំពោះកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់នោះ
កិច្ចព្រមព្រៀងដែលអាមេរិកជំនាន់លោកដូណាល់ត្រាំបានសម្រេចដកខ្លួនកាលពីថ្ងៃទី8ឧសភានិងដែលលោកនេតានយ៉ាហ៊ូចង់ឲ្យប្រទេសហត្ថលេខីផ្សេងធ្វើដូចគ្នាខ្ញុំនឹងបង្ហាញពីមធ្យោបាយដើម្បីទប់ស្កាត់ហិច្តានុយក្លេអ៊ែរនិងការពង្រីកឥទ្ធិពលរបស់អ៊ីរ៉ង់នៅមជ្ឈមណ្ឌលពានិងបន្ថែមថារឿងទាំងអស់នេះពិតជាសំខាន់ខ្លាំងណាស់សម្រាប់សន្តិសុខអ៊ីស្រាអែលនេះជាការបញ្ជាក់របស់លោកនេតានយ៉ាហ៊ូសូមជម្រាបជូនថាក្រោយពីអាមេរិកបានដកខ្លួនចេញពីកិច្ចព្រមព្រៀងប្រទេសហត្ថលេខីផ្សេងទៀតមានបារាំងអាល្លឺម៉ង់អង់គ្លេសរុស្ស៊ីនិងចិនបានចេញមុខការពារនិងរក្សាទុកកិច្ចព្រមព្រៀងដែលមានស្រាប់ព្រមទាំងបាននិយាយបញ្ចុះបញ្ចូលភាគីអ៊ីរ៉ង់ឲ្យរក្សាទុកកិច្ចព្រមព្រៀងនោះដូចគ្នាក្រុមប្រទេសហត្ថលេខីផ្សេងពិសេសអឺរ៉ុបក៏បានយល់ឃើញដោយអាមេរិកនិងអ៊ីស្រាអែលដែលថាអ៊ីរ៉ង់កំពុងបន្តអភិវឌ្ឍកម្មវិធីគ្រាប់មីស៊ីលបាលីស្ទិកនិងកំពុងបន្តពង្រីកឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់មជ្ឈមបូព៌ាដោយយ៉ាងលូកដៃទៅក្នុងវិបត្តិសេរីលីបង់ឬយេម៉ែនជាដើមតែទីក្រុងប៉ារីបែកឡើងនឹងឡុងបានស្នើឲ្យលើកយកបញ្ហាទាំងអស់នេះទៅជជែកដាច់ដោយឡែកពីគ្នាពលមិនគួរលោកឡំនឹងកិច្ចព្រមព្រៀងដែលមានស្រាប់នោះទេក្រៅពីបញ្ហាអ៊ីរ៉ង់ក៏នៅមានចំនួនប៉ាឡេស្ទីនអ៊ីស្រាអែលពិសេសអំពើហិង្សានេះប្រមាណសប្តាហ៍កន្លងទៅនៅតាមព្រំដែនរវាងតំបន់កាហ្សាក្នុងទឹកដីប៉ាឡេស្ទីននិងប្រទេសអ៊ីស្រាអែលនៅថ្ងៃច័ន្ទម្សិលមិញតុលាការរុស្ស៊ីបានកាត់ទោសឲ្យជាប់ក្នុងជំរំដែលជាមណ្ឌលអប់រំកាយខ្លួនតាមវិន័យតឹងរ៉ឹងសម្រាប់រយៈពេល12ឆ្នាំលើអ្នកកាសែតអ៊ុយក្រែនឈ្មោះ Roman Sochenko អ្នកកាសែតរូបនេះត្រូវបានចាប់ខ្លួនកាលពីខែតុលាឆ្នាំ2016ដោយជាប់ចោទពីបទចារកិច្ចការចោទប្រកាន់លើអ្នកកាសែតរូបនេះគឺអ្នកកាសែតរូបនេះមិនទទួលស្គាល់នោះឡើយនិងត្រូវបានបរិហារដោយក្រុមគៀលថាជាទង្វើនយោបាយសុទ្ធសាធសូមស្ដាប់សេក្រារីការរបស់កែវជយ៉ាប្រកបណាស់ដែលខ្ញុំនឹងប្តឹងឧទ្ធរការវិនិច្ឆ័យនេះមិនយុត្តិធម៌ឡើយសេចក្តីនេះថ្លែងដោយលោក Susan Koo ក្រោយពីលឺសាលក្រមប្រកាសដោយតុលាការត្បិតគាត់មិនទទួលស្គាល់ទោះប្រីអ្វីណាទេរដ្ឋអញ្ញារុស្ស៊ីបានទាមទារពីតុលាការឲ្យកាត់ទោសដាក់គុកលោក Susan Koo ដល់14ឆ្នាំរូបគាត់ត្រូវមកស្គូចោទថាជាវិរស្នីឯកនៃ Department ឆ្លងកាអ៊ុយក្រែនគាត់ជាប់ចោទថាបានប្រមាថប្រមូលព័ត៌មានសង្ហាត់អំពីសកម្មភាពកងទ័ពនិងកងឆមជាតិរុស្ស៊ីនេះបើតាមទិន្នន័យផ្សព្វផ្សាយដោយស្ថាប័នសន្តិសុខរុស្ស៊ី SSB ក្រោយពីចាប់ខ្លួនគាត់ក្នុងឆ្នាំ2016អ៊ុយក្រែនពីចំណាយខ្លួនបានអះអាងថាលោក Susenko អាយុ47ឆ្នាំពេលត្រូវបានចាប់ខ្លួននោះជាអ្នកកាសែតនិងជាអ្នកឆ្លើយឆ្លងប្រចាំនៅក្រុងប៉ារីសរបស់ទីភ្នាក់ងារព័ត៌មានសាធារណៈអ៊ុយក្រែន Ukraine Form ដែលសម្រាប់ទីភ្នាក់ងារព័ត៌មាននេះគាត់បានធ្វើការតាំងពីឆ្នាំ2002មកភាពតានតឹងរវាងមូស្គូនិងក្រុងគៀវក្រោយពីរុស្ស៊ីបានភ្ជាប់យកទឹកដីគ្រីមេក្នុងខែមីនាឆ្នាំ2014និងការផ្ទុះឡើងនៃជម្លោះនៅតំបន់កាកើតអ៊ុយក្រែនបាននាំទៅកាន់ការចាប់ឃុំឃាំងក្នុងចំនួនយ៉ាងច្រើនពលរដ្ឋអ៊ុយក្រែនដែលជាប់ចោទតាមបទប្រព្រឹត្តចារកិច្ចនៅរុស្ស៊ីនាប៉ុន្មានឆ្នាំចុងក្រោយក្នុងខែឧសភាកន្លងទៅអាជ្ញាធរអ៊ុយក្រែនបានចាប់ឃុំឃាំងអ្នកកាសែតសញ្ជាតិ2គឺអ៊ុយក្រែនផងរុស្ស៊ីផងលោកគីរីឡូវីសិនស្គីដែលជានិពន្ធនាយកនៃការិយាល័យទីភ្នាក់ងារព័ត៌មានរុស្ស៊ីរីអាណូវ៉ាស៊ីប្រចាំនៅក្រុងគៀវតាមបទក្បត់ជាតិបម្រើការឲ្យរុស្ស៊ីដែលជាសត្រូវនៅអ៊ុយក្រែនមេធាវីរបស់លោកស៊ូសិនកូដោយថ្លែងទៅពួកអ្នកកាសែតសង្ឃឹមថាកូនស្ដីគាត់មុខជាអាចនឹងត្រូវដោះដូរជាមួយលោក Wishinsky ពុំខានមេដឹកនាំយោធា
នៅក្នុងប្រទេសយ៉ូដាននេះអរិយៈពេលជាច្រើនថ្ងៃមកហើយដែលប្រជាជនរាប់សិបពាន់នាក់បានចុះផ្លូវធ្វើបាតកម្មនៅទីក្រុងអាម៉ាន់និងតាមទីក្រុងធំៗមួយចំនួននៅទូទាំងប្រទេសគឺជាបាតកម្មប្រឆាំងនឹងតម្លៃទំនិញឡើងថ្លៃនិងកំណែទម្រង់ច្បាប់ពន្ធលើប្រាក់ខែនេះគឺជាមហាបាតកម្មដ៏សំខាន់លើកទី1ដែលប្រទេសអារ៉ាប់មួយនេះមិនធ្លាប់ជួបប្រទេសទេក្នុងរយៈពេល5ឆ្នាំកន្លងទៅទីបំផុតនៅថ្ងៃច័ន្ទទី4មិថុនានិងក្រោយពីមានអន្តរាគមន៍របស់ព្រះមហាក្សត្រអាប់ដាឡាទី2លោកនាយករដ្ឋមន្ត្រីហានីមូលគីបានសម្រេចលាឈប់ពីមុខតំណែងអ្វីទៅជាប្រភពនៃចលនាបះបោរនិងថាតើការលាចេញពីតំណែងរបស់លោកហានីមូលគីគឺអាចធ្វើឲ្យស្ថានភាពស្ងប់ស្ងាត់វិញដែរឬទេសូមស្ដាប់បទអន្តរាគមន៍របស់គុជគុណធីរ៉ារហូតមកដល់ពេលនេះយកដានីដែលមានប្រជាជនរស់នៅប្រមាណជា10លាននាក់ត្រូវបានគេស្គាល់ជារាជាណាចក្រដែលមានស្ថិរភាពនយោបាយល្អជាងគេបើធៀបនឹងប្រទេសមួយចំនួននៅក្នុងតំបន់តែប៉ុន្មានថ្ងៃចុងក្រោយនេះអ្វីៗហាក់បានផ្ដើមក៏ក្រៅជាមួយនឹងក្បួនបាតកម្មរបស់មហាជនដែលហាក់បានរីករាលដាលកាន់តែធំពីមួយថ្ងៃទៅមួយថ្ងៃដើម្បីអាចយល់ច្បាស់ពីវិបត្តិសង្គមដ៏ពុះកញ្ជ្រោលមួយនេះបានគេគួរបកក្រោយទៅមើលព័ត៌មានមួយក្នុងឆ្នាំ2016ពលគឺការដែលអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិបានផ្តល់ប្រាក់កម្ចីចំនួន723លានដុល្លារឲ្យរដ្ឋាភិបាលទីក្រុងអាម៉ាន់សម្រាប់រយៈពេល3ឆ្នាំជាថ្នូរនឹងប្រាក់កម្ចីរយៈពេលខ្លីរបស់ស្ថាប័នអន្តរជាតិមួយនេះរដ្ឋាភិបាលយ៉ូដានីបានសន្យាធ្វើកំណែទម្រង់លើរចនាសម្ព័ន្ធនិងកាត់បន្ថយបណ្ដាបណ្ដានៅបំណុលសាធារណៈឲ្យនៅត្រឹម 77% នៃផលិតផលសរុបក្នុងស្រុកចាប់ពីឥឡូវដល់ឆ្នាំ2021គួររំលឹកជូនថាក្នុងឆ្នាំ2015យ៉ូដានីមានបំណុលសាធារណៈដល់ទៅ 94% នៃផលិតផលសរុបក្នុងស្រុកដើម្បីអាចកាត់បន្ថយបំណុលសាធារណៈនឹងមានលុយដើម្បីសងមូលនិធិរូបិយវត្ថុអន្តរជាតិបានរដ្ឋាភិបាលទីក្រុងអាម៉ាន់គ្មានជំនឿអ្វីផ្សេងក្រៅពីរោគប្រាក់ចំណូលទេនៅក្នុងន័យនេះរដ្ឋាភិបាលបានជ្រើសយកវិធានការចំនួន2ទី1ដំឡើងពន្ធលើក្រុមហ៊ុននិងសហគ្រាសក្នុងកម្រិតពី 20 ទៅ 40% និងពន្ធលើប្រាក់ខែយ៉ាងតិចចំនួន 5% ចំពោះអ្នកដែលមានចំណូលប្រចាំឆ្នាំចំនួន 8,000 ឌីណាឬស្មើប្រមាណជា 10,000 ដុល្លារអាមេរិកចំណែកវិធានការរកចំណូលទី2រដ្ឋាភិបាលបានដំឡើងពន្ធលើទំនិញចាំបាច់មួយចំនួនពិសេសពន្ធលើប្រេងសាំងប្រេងម៉ាស៊ូតនិងពន្ធលើភ្លើងអគ្គិសនីបើគិតតាំងពីខែកុម្ភៈតាមឆ្នាំ2018នេះតម្លៃភ្លើងអគ្គិសនីបានឡើងថ្លៃដល់ទៅ 55% គឺហេតុផលទាំងអស់នេះហើយដែលជាចំណុចចាប់ផ្ដើមនៃការផ្ទុះកំហឹងរបស់ប្រជាជនតាំងពីថ្ងៃពុធទី30ឧសភាមួយថ្ងៃក្រោយមកពលក្នុងថ្ងៃប្រហ័សទី31ឧសភាវិធានការដំឡើងថ្លៃភ្លើងអគ្គិសនីនិងប្រេងសាំងប្រេងម៉ាស៊ូតត្រូវបានរដ្ឋាភិបាលដាក់ឲ្យអនុវត្តជាផ្លូវការនៅមួយថ្ងៃក្រោយមកទៀតពលក្នុងថ្ងៃសុក្រទី1មិថុនានឹងដោយឃើញកំហឹងរបស់ប្រជាជនពុះកញ្ជ្រោលកាន់តែខ្លាំងរដ្ឋាភិបាលក៏បានសម្រេចចិត្តលុបចោលវិធានការនោះវិញតែអ្វីដែលហ្វូងបាតកោចង់បានបន្ថែមពេលនេះគឺការដកចេញវិញនៅគម្រោងដំឡើងពន្ធលើប្រាក់ខែនិងពន្ធលើក្រុមហ៊ុនសហគ្រាសប្រជាជនយ៉ូដានីនឹងមិនលុតជង្គង់ជាដាច់ខាតយ៉ូដានីត្រូវតែរក្សាភាពឯករាជ្យរបស់ខ្លួននិងមិនត្រូវអោនក្បាលធ្វើតាមការបង្គាប់បញ្ជារបស់មូលនិធិរូបិយវត្ថុអន្តរជាតិទេទាំងនេះជាខ្លឹមសារនៅក្នុងផ្ទាំងបដារបស់បាតកោ
សូមជម្រាបជូនថាមុននឹងអំពាវនាវឲ្យមានក្បួនបាតកម្មជាទូទៅនាប៉ុន្មានថ្ងៃចុងក្រោយនេះក្រុមសហជីពនិងរដ្ឋាភិបាលបានជួបចរចាគ្នាជាច្រើនដងដើម្បីរកច្រកចេញតែកិច្ចចរចាត្រូវបានគេប្រដូចនឹងការជជែកគ្នារវាងមនុស្សគោនិងមនុស្សថ្លង់បន្ទាប់មកក្រុមសហជីពក៏បានងាកទៅសុំអន្តរាគមន៍ពីព្រះមហាក្សត្រអាប់ដាឡាទី2នៅក្នុងវត្តអន្តរាគមន៍ដំបូងនាយប់ថ្ងៃសៅរ៍ទី2មិថុនាព្រះអង្គបានអំពាវនាវឲ្យមានកិច្ចសន្ទនាជាតិនិងសមហេតុសមផលមួយស្ដីពីកំណែទម្រង់ច្បាប់ដំឡើងពន្ធលើប្រាក់ខែនិងពន្ធលើក្រុមហ៊ុនសហគ្រាសដែលព្រះអង្គឆ្វេងយល់ថាវាពិតជាអយុត្តិធម៌ខ្លាំងណាស់ដែលប្រជាជនត្រូវទទួលរ៉ាប់រងតែម្នាក់ឯងពីផលវិបាកនៃកំណែទម្រង់នោះបន្ទាប់មកនៅថ្ងៃច័ន្ទទី4មិថុនាព្រះចៅអាប់ដាឡាទី2ក៏បានកោះហៅលោកនាយករដ្ឋមន្ត្រីហានីមុលគីទៅជួបនឹងដែលនេះឱកាសនោះលោកមុលគីបានលាឈប់ពីមុខតំណែងដែលលោកបានកាន់តាំងពីខែឧសភាឆ្នាំ2016ក្រោយពីការលាចុះពីតំណែងរបស់លោកហានីមុលគីព្រះចៅអាប់ដាឡាទី2ក៏បានតែងតាំងភ្លាមៗរុករដ្ឋមន្ត្រីក្រសួងអប់រំលោកអូម៉ាអាល់រ៉ាហ្សាក់ឲ្យរៀបចំសមាជិករដ្ឋាភិបាលថ្មីនៅយ៉រដាននីព្រះមហាក្សត្រមានទឹកមាត់ប្រៃនិងជាអ្នកតំណាងឲ្យស្ថិរភាពនយោបាយប្រទេសតែមានការលើកឡើងថាអន្តរាគមន៍របស់ព្រះអង្គហាក់យឺតពេលបន្តិចព្រោះវិបត្តិសង្គមមួយនេះបានធ្វើឲ្យមានភាពប្រឆាមិនអាចផ្សះផ្សាបានរវាងរដ្ឋាភិបាលក្រុមអ្នកតំណាងរាស្ត្រក្រុមសហជីពនឹងតួអង្គនយោបាយសំខាន់ៗជាច្រើនផ្សេងទៀតគួរជម្រាបជូនថាកំណែទម្រង់លើច្បាប់ពន្ធមួយនេះមិនត្រឹមតែទទួលការប្រឆាំងពីមហាជនទូទៅទេសូម្បីតែនៅក្នុងចំណោមសមាជិករដ្ឋាភិបាលនិងសមាជិកសភាក៏គ្មានការឯកភាពគ្នាដែរពិតណាស់ការលាចុះពីតំណែងរបស់លោកហានីមុលគីជាការចង់បានរបស់ប្រតិកម្មតែអ្វីដែលពួកគេបន្តទាមទារបន្ថែមគឺការដកចេញទាំងស្រុងនៃច្បាប់ដំឡើងពន្ធលើប្រាក់ខែនិងពន្ធលើក្រុមហ៊ុនសហគ្រាសវាជារឿងបន្ទាន់មួយដែលព្រះចៅអាប់ដាឡាទី2ត្រូវចាត់ចែងឲ្យបានលឿនបំផុតបើពុំនោះសោតទេនឹងអ្វីដែលគ្រប់គ្នាកំពុងបារម្ភខ្លាំងជាងគេគឺខ្លាចតែវិបត្តិសង្គមមួយនេះទាញរាជាណាចក្រយ៉រដានីឲ្យមានជោគវាសនាដោយប្រទេសស៊ីរីក្បែរខាង